សុំស្វគមប្រិយមិត្តមកកាន់ពីនេះពីនោះជាទីមេត្រីក្រោយពីទទួលការរិះគន់ប្រងព្រិតរឿងស្លៀកប៊ីគីនីថ្ងៃកំណើតមានអីស្រាប់តែម៉ារីចេញមកមកតបតតយ៉ាងដូចនេះថាដូចដែលប្រិយមិត្តបានជ្រាបរួចមកហើយថាកាលពីពេលថ្មីថ្មីនេះអ្នកនាងជាម៉ារី បានធ្វើពិធីគូបកំណត់យ៉ាងស្របៃរិរៀងនិងមានអ្នកចូលរួមច្រើន phong ដែរតែអ្វីដែលយើងសង្កេតឃើញនោះនាងបានច្រើស្លៀកក្នុងឈុតសិចស៊ីបែប bikiniphong ដែរហើយមើលទៅនាងពិតជាស្រស់ស្អាតតែម្ដងបាទទោះបីជាពោះធំចិត្តគ្រប់ខែតែតារាស្រីរូបនេះលែងខ្លួនឡើងខ្ញង់គួរឲ្យតាក់ទាញមិនចាញ់កាលពីនៅក្រុមមន្ទីរពនាមឡើយក្រឡេកឃើញបែបនេះក៏មានអ្នកលេងបណ្ដាញសង្គមក្លាសធ្វើការរិះគន់កប់កប់មាត់ phong ដែរ ដល់លែកក្រោយពីបានឃើញគេរីកគូនខ្លួនម៉ារីក៏បានសរសេសាតបយ៉ាងដូចនេះថាយ៉ាប់ណាស់ប្រហែលគាត់មិនដែលនាំក្រុមគ្រួសារគាត់ទៅហែលទឹកហើយបានជិះគាត់មិនដឹងថាកន្លែងនោះគេពាក់បែបម៉េចអូខ្ញុំភ្លេចប្រាប់ថាខ្ញុំមិនបានចង់ល្បីទេបើខ្ញុំចង់ល្បីខ្ញុំឲ្យលុយអ្នកកាសែតចុះបាត់ហើយនេះខ្ញុំផុសក្នុងកញ្ញនីផ្ទាល់ខ្លួនរបស់ខ្ញុំជីវិតឯកជនរបស់ខ្ញុំហើយកន្លែងធ្វើខូបខ្ញុំຫມើដាច់សម្រាប់ធ្វើ Bikini Party បុស្កល bikini party អត់បើអត់ស្កលពូអាចទៅសូកកន្លែងហែកទឹកបានថាពេលដែលហែកទឹកគេបែបហ្មិចហើយអ្នកនាងក៏បានបញ្ចេញមតិជាច្រើនទៀតដូចជាមានអីត្រូវយកសម្ដីរបស់ពួកអត់ប្រយោជន៍មួយចំនួនមករំខានសេចក្តីសុខរបស់ខ្ញុំនោះខ្ញុំមិនបានសុំលុយអ្នកណាចាយទេអញ្ចឹងខ្ញុំមិនបានខ្វល់ពីសម្ដីរបស់មនុស្សអត់ខួរមួយចំនួន ព្រោះខ្ញុំមិនបានរស់ពឹងលើមាត់របស់ពួកអ្នកទេអូផ្លេចប្រាប់មួយទៀតថាខ្ញុំបានលៀឈប់ពីសិល្បៈយូរហើយកុំប្រាស្រំដីថាខ្ញុំនៅតែជាតារាអីពិបាកប្រកាន់ពួកមិនសូវមានខួនណានិយាយអីនិយាយទៅអត់ខួរអញ្ចឹងនិយាយម៉េចក៏មិនចូលត្រជាវាដែរខ្ញុំពាក់ឲ្យនៅនឹងកម្មវិធីលេងតឹកស្គាល់កម្មវិធីលេងតឹកទេអាភ្លើពីណាគេដែលលេងតឹកពាក់អាវកកក្អមខៅខបុយអូក្រុមគ្រួសារអ្នកឯងទៅហែកទឹក ពាក់អាវកក្អមនឹងខោកប៊ូអ៊ីចឹងមែនអត្តនើបទាំងអស់នេះគឺជាស្ថិតិផ្ទាល់របស់អ្នកនាងជាម៉ារីដែលបានបង្ហោះនៅលើเพจផ្លូវការរបស់អ្នកនាងផ្ទាល់